គេមិនតែនិយាយចូលដី3នឹងខ្ញុំចាប់អារម្មណ៍មាញ់ពុទ្ធិភេទមានពុទ្ធិកានិយាយរឿងសាលាអូវត្តដូវទលំផ្សេងណាជុំវិញវត្តនឹងអត់មានបរិស័ទឆ្នៃយើងទៀតជុំវិញនោះសតិយុត្តណាជុំវិញនោះសតិយុត្តអានោះធ្វើឲ្យយើងមានការឈឺចាប់មែនទេណាវាជឿចាំមែនទេហើយធម្មតាបងប្អូនយើងជាធម្មតានេះទៅណានឹងធម្មតាមកយើងទៅយើងមកគេយួនគេបន្តិចណាយើងគិតថាអញ្ចឹងក៏ប៉ុន្តែបងប្អូនពិចារណាឲ្យបោកជំឲ្យស៊ីជំរុញមែនទេឲ្យវាឆៃមែនទេកម្រងការផែនការគេយកដីយកទឹកយើងហ្នឹងតាមមានតហូហែតាមពីជំនាន់ពីដើមពីដើមមកខ្ញុំសុំនិយាយសង្ខេបខ្លីៗហ្នឹងគឺជំនាន់ងោដូចយើងហ្នឹងកាលឆ្នាំ1954នេះគេកាត់ប្រទេសយន់ទៅជា2យកអក្សរស្រាប់ទី17ទៅជាព្រំដែនខាងជើងកម្ពុជាហ្នឹងអពេលហ្នឹងយួនខាងជើងមក2លានណែហ្នឹងនៅតែយឺមក2លានណែមកចំនួនគេដាក់ទៅខាងប្រព័ន្ធបញ្ញាណាណាហើយមកចំនួនមកចំនួនទៀតគេជួយចុះមកកម្ពុជាក្រោមយើងណាជាពិសេសមកតំបន់ខាងខាវតាកាត់ទីម្ដងម្ដងជាប់ទៅខេត្តពលាវខេត្តទីខោខេត្តពលសខេត្តឃ្លាំងគេបង្កើតខេត្តថ្មីគេហៅរៀបធៀបហើយគេហៅថាខូគូបាទឃើញទេអារម្មណ៍វិធីដែលគេយកអីទៅគេហើយគេអត់មានមកសុំយើងអត់មានមកប្រាប់យើងទេអត់មានមកសុំយើងអត់មានមកប្រាប់យើងគេកាត់ដីកាត់ទឹកគេបង្កលបង្ការថានេះសក់នេះឈ្មោះនេះពូនេះឈ្មោះនេះហើយយកសក់ទៅយកខាងជើងទៅអានោះដែរតែមិនច្បាស់ទីមួយចំណងទី2នេះច្បាស់យីកោមិនជួយដល់ទីកោមជួយមកសក់មកគូមើលមកជួបមកសម្បត្តិពុត្រេនឹងយកអីយកពុកអាហារណាំនឹងនេះនឹងមកពេញទៀតចុះពុកទាំងអស់ហ្នឹងគេយើងចាត់ទុកថាវាមុខនឹងជាពុកអាណានិគមឃើញពុកនឹងមកនឹងដោយសារមានការអបខំពីរដ្ឋាភិបាលហើយហើយអានឹងជាមានជាអ៊ីមីក្រង់ទេមានជាជនអន្តោប្រវេសន៍ធម្មតាទេមានជាអ្នកអោពីសក់មួយទៅសក់មួយរហូតដល់ធម្មតាទេមិនមែនទេនោះជាពួកអាណានិគមឥឡូវសក់យើងសក់យើងនៅសក់ខ្មែរអីនៅសក់យួនអីពេលពួកយើងថាអាណានិគមបែងសូមបែងតែបែងលុកកាហ្វេបែងជួយចំការកៅស៊ូក៏យើងចង់តាមពួកហ្នឹងអាណានិគមដែរដោយសារពួកហ្នឹងមកដោយសារតែមានកម្លាំងពួកបែងហ្នឹងគាត់ចូលពីខាងក្រោយអាឡូយួនគេកាន់តែគេបោយកដីយកទឹកយើងតាមពីដើមពីដើមមកនឹងថាវិសិទ្ធិមានអាចគ្រោះការមានផែនការគេធ្វើឲ្យយើងក៏អត់ម្ដងតិចម្ដងតិចឃើញឃ្លាតឆ្ងាយពីឫសកលយើងម្ដងតិចម្ដងតិចហើយគេទៅទៅយកដីយកទឹកយើងហ្នឹងឥឡូវដូចជានៅខាងខាងបាត់ជូខាងស្រែតួឆ្នាំ1978 79ពេលវិស័យទុំដែនរវាងខ្មែរស្វាយក្រហមនិងយួននេះពេលនេះគេនឹងខ្មែរយើងទៅអស់ពីខេត្តបាត់ជូនេះទៅជីងមកទៅពលាវខ្លាំងពលាវទីខ្មៅទីងប្រសិទ្ធិនេះទៅដល់ពេលសិក្សាយកជាយើងទៅវិញហើយយើងពីមុនមានអត់កោឥឡូវឲ្យតាំងមកកោឬក៏មានកោទីគេយកអស់8កោណាឃើញដល់យើងទៅទៀតគេថាអីអានេះបរិបិបារតមិនអីបងយើងយកបងយើងតែខែឯងគ្មានសល់ស្អីទេបងរត់ខ្ញុំកាន់របស់អូនយើងឆ្លាប់ទៅបាក់កាន់រត់ដល់ពេលគាត់ទៀតអ្នកមកជួសាដល់មកខាងស្អីចូលលោកតែចៅទិនចៅហេតនឹងឆ្លាប់ដល់គ្នាទៅបាក់កាន់ទៅដល់ខាងពេលគាត់ទៀតចេះគេថាដីគេវាយយកបានពីអាមេរិកហើយនិយាយឈើយល់ទេណាហើយយករកខ្ញុំបាននឹងឈើណាហើយឥឡូវនឹងមកចូលរឿងអានោះអីធំអត់អីទៅតូចឥឡូវយើងឃើញនៅក្រុមសអកាលឆ្នាំ2000នឹងទៅខាងក្រុមសអត់អូនយើងទៅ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 ជាការអីចាក់អីធ្វើនឹងមិនពេកគេកោចូលម្លេះហើយដល់ចូលនេះអីទៅសាមកទឹកពលិចសម្បត្តិនេះទឹកសម្បត្តិពលិចទឹកបែវចូលបោកព្រឹងទៅអត់ទៅធ្វើក្រោយទៅទៅហាងគាត់គេថាអីនោះសម្រាប់ទុកចំសាក់ចំទីចំនេះអីចឹងនេះវាមិនទៅណាមកយួនគ្នាគេមកគេអួតគេថាជំនន់ចតាគេកាប់ខ្លាឆ្កាពីដល់យើងទៅកាប់ខ្លាឆ្កាពីដែរនិយាយមកខុសបើគេនេះគេតសើគ្នាគេណែអរោអានឹងអីធម្មរត់មកនេះទៅដូចអីទៅដូចមាននៅលោកខាងជើងប្រែទេបងមានកសិប្រែទៅខ្លែហ្នឹងក៏បាក់ពីយកអីឃើញណែអាខ្ញុំមិនដឹងថាយើងស្អីទៀតទេដល់បងអូនលោកខាងជើងនឹងក៏មិនដឹងថាកត់បោស្អីទៀតទេអាការវិធីទៅធ្វើបាតកម្មកុតកម្មនៅក្នុងប្រទេសតាមប្រព័ន្ធតែកត់ហ្នឹងអានឹងវាជារឿងតំដៅជារឿងសំយើងសំឡេងនៅមតិហើយសំដែងនៅការមិនពេញចិត្តនៅទង្វើរបស់រដ្ឋាភិបាលណា
ហើយរដ្ឋាភិបាលនិយាយតែនឹងយើងអត់មានលិខិតលេខលោកកណ្ដាលស្ដាំលិខិតអីអាលិខិតនឹងវាអ្នកជីបើវាមិនជីឲ្យធ្វើជាងមានទីក្រុមមកជួបទេគេថាយើងអត់មានលិខិតស្ដាំអីលិខិតស្ដាំអីលិខិតស្ដាំនៅលើឯងធ្វើទៅបែរមិនធ្វើឯងថាលិខិតស្ដាំនឹងគេអានឹងអញ្ចឹងឯងហើយខ្ញុំមិនដឹងថាតើអនាគតយ៉ាងណាទេប៉ុន្តែដីបងជនជាតិដើមចង់យកអង្គយើងអឡូលោកថាយើងជាជនជាតិដើមរដ្ឋាភិបាលចង់យកដីលោកថាយើងវាត្រូវតែមានការទទួលស្គាល់ការពេញចិត្តរបស់លោកថាយើងឬក៏ត្រូវមានសំណងណាមួយវាសំស្របអេត្រូវមានសំណងណាមួយវាសំស្របយករបៀបហ្នឹងគឺថារំលោភទាំងស្រុងលោកមិនតាមពិតទេអង្គពលខ្មែរក្រោមយើងគឺថាគេត្រូវគេរំលោភនឹងវាយូរយ៉ាវពេកហើយអឡូអត់មកកម្រិតមួយយើងមិនអាចតបបានទៀតទេគេថាបងប្អូនយើងត្រូវតាហ៊ានបញ្ជីនៅគណិតបញ្ជីនៅយុបនជីនៅមតិប្រសងខ្មែរកម្ពុជាក្រោមយើងត្រូវត្រៀមប្រដាច់ខ្លួនជីពីអាប្រសងអជីពីសមាគមប្រសងខ្មែរស្នេហាជាតិនិយាយពោលប្រសងខ្មែរស្នេហាជាតិមិនមែនជារាជរដ្ឋសម្ព័ន្ធរបស់ខ្មែរទទួលទៅមិនមែនជាខ្មែរនឹងអ្នកបង្កើតទេឃើញទីមួយទីពីរទៀតបើក្នុងនាមជាសមាគមសមាគមអត់មានច្បាប់អត់មានអំណាចទៅបង្ខំគេឲ្យចូលទេអត់មានអំណាចទៅដាក់ពីនីលើគេទេជាសមាគមណាមានសិទ្ធិណាស់ទេណាហើយបើឆ្លោះសមាគមប្រសងខ្មែរស្រីហាជាតិឥឡូវខ្ញុំគិតថាមួយចំនួនច្រើនខាងប្រសងយើងវត្តយើងនឹងអត់មានសញ្ញាក្តាស្ដាមលីទេជាអសរឲ្យចូលជាសមាជិកប្រសងស្រីហាជាតិទេតែបើមានលីលោកជាអសរឲ្យចូលសមាគមប្រសងស្រីហាជាតិវិញប្រាប់គេថាឥឡូវយើងឆាប់ចូលហើយប្រាប់គេថាឥឡូវយើងឆាប់ចូលហើយឈឺស្អីយើងច្បាប់ពីណាថាយើងមិនចូលយើងចូលគុកក៏ពីណាថាយើងមិនចូលទៅខោណាអត់មានច្បាប់ពីណាទេថាទៅឆ្លងប្រសងហ្នឹងគុកខាច់ហ្នឹងគួរតែប្រមូលប្រសងប្រមូលអស់ពីគុណចៅអធិការប្រមាណវត្តមួយខាច់គួរមួយខាច់ហ្នឹងគួរដល់គាត់មួយដល់វត្តនេះធ្វើជាលក្ខិតមួយសូមបង្កើតគណៈពុទ្ធសាសនាខ្មែរកម្ពុជាក្រុមណាសូមធ្វើជាលក្ខិតហ្នឹងខ្ញុំទៅគេសូមច្បាប់មកសូមច្បាប់បង្កើតគណៈពុទ្ធសាសនាប្រសងខ្មែរកម្ពុជាក្រុមហើយចែក copy ហ្នឹងឲ្យសាព័ន្ធណាយក copy ហ្នឹងឲ្យសាព័ន្ធអាយបើគេមិនឲ្យទៀតយើងនឹងមានវិធានការប៉ុន្តែខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ថាគ្មានច្បាប់ណាបង្ខំឲ្យគេត្រូវចូលទេក្នុងសមាគមបើចិត្តក៏ដាក់ឈ្មោះសមាគមបើដាក់សមាគមគឺថាអត់មានសិទ្ធិទេបើសោះស្នេហាជាតិសមាគមបើសោះស្នេហាជាតិអត់មានសិទ្ធិបង្ខំបត់ខ្វែងឲ្យចូលក្នុងសមាគមនោះទេនោះសូមបញ្ជាក់ឲ្យច្បាស់ណាសូមសូមប្រសងកុំអល់នេះយល់ចំណុចនេះហើយតើប្រហែលថ្ងៃមិនខ្ញុំឃើញវត្តមួយនេះគេទៅអោយឲ្យឡើងអានសរសើរណាស់ថាស្អីស្អីយីទឹកដឹកស្រឺណាយីទឹកដឹកស្រឺស្អីជាតំបន់បេតកភ័ណ្ឌបេតកភ័ណ្ឌប្រវត្តិសាស្ត្របេតកភ័ណ្ឌប្រវត្តិសាស្ត្រអត់ក្នុងវត្តនេះហើយវាសោកស្ដាយដល់ថាបេតកភ័ណ្ឌស្អីរបស់អង្គរបស់ឯងអត់មានអសរខ្មែរមួយទេអាហ្នឹងណាវាមកពីយើងណាអំទុកងោអសរខ្មែរមាននោះតិចតួចមែនទេសឹកតែគ្មានអាហ្នឹងវាមកពីយើងមកពីយើងទាំងអស់ណាមកពីយើងទាំងអស់ឥឡូវហ្នឹងឥឡូវនេះខ្ញុំនិយាយពីរឿងថាអំទុកងោឥឡូវបើមានយើងមានដាច់ណាសម្ព័ន្ធខ្មែរយើងមួយដល់ឡែកមិនមែនជាប្រសងស្នេហាជាតិថាយើងអំទុកខោយើងថាទៅអត់អំទុកធ្វើអីយើងគេហើយចង់ឲ្យយើងអង្គវាតតែមានលក្ខណ្ឌលក្ខណ្ឌដែលយើងចង់ឲ្យឃើញនឹងស្អីខ្លះអសរយើងដាក់មិនខុសលើនេះទូទាំងធានមានបទការអីមិនយើងយើងចង់លើសក់ខ្មែរយើងនិយាយគិតមិនលើសក់យួនតែយើងនិយាយថាកោយយើងអត់បើមើលតាមកោយយួនហ្នឹងទេឃើញពីឆ្នាំមុនមានលោកមោហុកនេះក៏ធ្វើជាប្រធានគណៈកម្មការក៏បាននិយាយខ្មែរហ្នឹងគឺយើងឃើញវាសប្បាយចិត្តដែរតែឆ្នាំកន្លងហើយអត់មានអាយុទៅជាគណៈកម្មការហើយយួននឹងដឹងរឿងអីទៅធ្វើជាគណៈកម្មការអង្គភាពយួននឹងមិនខ្មែរឡាមានចែកអង្គភាពឡាតែធ្វើជាគណៈកម្មការប្រធានគណៈកម្មការរៀបចំអ្វីដែលប្រទេសជួលទៅដល់7នៃខ្មែរវាអត់ទេខ្មែរអ្នកធ្វើមិនមានជួលមកធ្វើទេណាហើយទៅជួយមន្ត្រីនៅខេត្តខ្លែមនេះអត់ហ៊ានតបាធ្វើដើម្បីបន្សាក់ខ្លួនឯងទេគឺគឺនឹងក៏យ៉ាងណាអ្វីដែលផលប្រយោជន៍ចិត្តមានតបហើយរឿងដែលកោវានឹងវាគ្មានយុទ្ធសាស្ត្រគំខ្ញុំថាវាមិនខុសណារឿងខ្លាំងនោះវាមកពីយើងនឹងច្រើនតែគេបេកដាលមកពីយើងនឹងបេកដាលឥឡូវខ្ញុំមកទេហោះឥឡូវខិតឆ្លែងខិតឆ្លែងអសុកជួយញោអែកំពុងធ្វើនៅវត្តធម្មជោកំពុងធ្វើអែសមាល
ខ្មែរយើងហ្នឹងថាអឺសំជិនចូលខេត្តសុកចាំងអត់មានរដ្ឋាភិបាលណាគេហាមមិនអោយយើងហៅសំជិនចូលខេត្តឃ្លាំងទេណាគេហាមអាគ្នាគេនោះថាបើនិយាយបុជូតអោយហៅចេះចេះអូអាគេអានឹងអានឹងអានឹងយើងទុកទៅខាងនោះប៉ុន្តែយើងជាខ្មែរនេះយើងជាខ្មែរនេះយើងបង្កាត់ខ្លួនឯងយើងគឺអីយើងហៅយើងចៅគឺអីហៅសុកចាំងសុកជិតខ្មោចយើងមានមិនយើងមិនហៅអញ្ចឹងមកពីយើងមកពីយើងនឹងកំសាកទៅនិយាយចេះឲ្យលោកដល់នោះយើងកំសាកជឿពលិះតោបាហើយមិនដឹងទៅពលិះតោបាអានេះគ្មានអាចគេបង្ហាមគាត់ក្រែងគ្មានអាចគេហាមហើយដូច្នោះហើយពីកាលណាបើយើងអត់មានលក្ខណៈសម្បនបងយើងមួយដោយឡែកទេត្រូវតែគេដឹកចំអោះទេគឺថាគេញាត់គ្នាគេមកអីគុណទាធានមានកម្មវិធីការមិនគេញាត់គ្នាគេមកបំបែកបំបាក់បំបែកបំបាក់ណែបំបែកមកហើយគេជាយ៉ាងត្រូវស្អីយ៉ាយ៉ាយ៉ាយើងមកខ្លះអេខ្លះការពិចារណាថាអើគេនិយាយចាំតោដែរគេនិយាយចាំតោដែរណាក៏ប៉ុន្តែអាណត្តិបផលវិញឆ្ងាយគឺអលេងមួយសាសយើងអលេងមកបថយយើងណែពេកគាត់គាត់អត់ទៅនំសេគុណទាធាននិយាយជុំវិញគាត់មានខ្មែរចឹងណាតែអានឹងអាចផែនការវេឆ្ងាយស្រីជំរូបងគេគេឲ្យគ្នាគេយល់មកម្ដងតិចម្ដងតិចគេកោះយើងជិញពីពីអាកុលយើងចិត្តចិត្តបងគេកោះយើងគេឲ្យយូយូទៅនេះទៅអាមេរិកចឹងគុណដល់អាមេរិកអាចជឿខ្លះលោកជឿទៅអត់មានបរិស័ទគេណាហើយខ្មែរយើងអាលោកដល់អីទេ2 300ឆ្នាំជាតិលោកមាត់ដល់ពេលហ្នឹងបន្តិចទៀតគុណតិចទៀតនឹងយួនណាណាគេតម្រូវបាទវាតតែមានច្បាប់ត្រឡប់អ្នកណាឈួរជាមេវត្តអ្នកណាមានសិទ្ធិសម្រេចនៅអតិកាវត្តតិចទៀតនឹងយកជាច្បាប់ហ្នឹងចូលចោលគេម្ដងតិចម្ដងតិចម្ដងតិចយូរទៅកកលត្រឡប់វត្តទៀតពីបោះខ្មែរយើងវាមិនតាន់មានទេប៉ុន្តែយន់នឹងមានគេអឺនៅនៅអានេះនៅអឺនៅរកបាននឹងនៅកាត់នឹងណែកាត់រកនឹងដែលខិតដែលតាមនឹងជិះធោះធ្វើជាអឺពីធ្វើដល់នៅខិតហ្នឹងខេត្តនឹងមានវត្តមួយណាហើយជួបបាយយ៉ាងជួបបាយយ៉ាងបងអឺលោកនឹងឈ្មោះអូឈ្មោះគេវិញណាឋានទុកទុកស្រីធានទុកវិញណាវត្តនឹងអត់មានចូលក្នុងពិធីពុទ្ធសាសនាអង្គទេវត្តនឹងជាទីតោគេតោខោតតោដាក់ចូលក្នុងអាស្តុកស្តុកមិនទេចូលស្បាវត្តជាពុកពួកគេជា company គេបាទបាទហើយលោកនឹងជា CEO មកអរេមានអាចអាចអ៊ីលោកនេះពីបរិបទរបស់សកលឯងចូលសកលពុករបស់អន្តរជាតិធម្មជាតិខេត្តនេះទេហើយមានចូលក្នុងកណ្ដាលពុទ្ធសាសនាអស់យួនហ្នឹងណាអត់មានចូលទេហើយគឺឯងលោកនឹងមានបានពីសាលោកនឹងមានស្ដងសកលធម្មតាឃើញហើយដូច្នោះហើយអាកណ្ដាលចង់និយាយថាវាចូលកាយក្រោយហ្នឹងវាមិនយូរទេគេឲ្យវត្តហ្នឹងមានអ្នកទទួលខុសត្រូវមានអ្នកទទួលខុសត្រូវលីលះជាផ្លូវការជ្រេហើយថែមបន្តិចទៀតហ្នឹងលោកអ្នកដែលទទួលខុសត្រូវជាផ្លូវការហ្នឹងអាចចូលវត្តទៅរកទៀតក៏បានមកធ្វើដល់កម្រិតហ្នឹងធ្វើដល់កម្រិតនេះណាបងប្អូនយើងមកថាដល់ឡូវមកដល់ពេលប្រសងជាពិសេសប្រសងណាប្រសងខ្មែរយើងជាលើកប្រសងទេខំបើមោស៊ីកម្មជួយកម្មជួយលើចូលដល់វត្តថ្វាយគុណប្រសងទេហើយប្រសងនោះតើជួយតវ៉ាឲ្យគ្នាផងហើយជួយតវ៉ាឲ្យនឹងចាប់ពួកកណ្ដាលនៅខាងក្រៅនេះណានិយាយច្រើនសារហើយអើអូជាមេធាវីនឹងបើនេះគុណខាងក្នុងមិនហ៊ានស្អីហ្នឹងគាត់ក៏គាត់មិនដឹងនិយាយចុះមកទៅប្រាប់ទៅគេគេចិត្តលឺអើទេអាឡូកាលណាថាយើងនឹងទៅហើយយើងទៅទៅក៏ប៉ុន្តែតោះយើងហ៊ានតបាទទៀតមិនមានគេជួយឃើញខាងយូក្រែននឹងទៅឲ្យពីបូរុស៊ីមកវាយប៉ុនយូក្រែនហ៊ានតបាទេលូវីស្គីហ៊ានតបាទហ៊ានតបាមិនមានគេមកជួយបើពេលហ្នឹងលូវីស្គីហត់ចោលសោះមានអ្នកជួយទៀតពីបើមិនហ៊ានតបាគេយើងគិតតែខ្លាចក៏និយាយតែយើងនឹងខាងទៅប៉ុន្តែតើយើងហ៊ានតបាទេមិនមានគេជួយអាឡូជាក់ស្ដែងគឺមានគេជួយសារដ្ឋអាមេរិកគូការបោះទីគាត់ទៅអង្គការសាលជាតិចិត្តក៏បន្តឹងយួនហើយក៏បន្តឹងយួនហាក់ដូចឆ្នាំហើយវាតតែយើងធ្វើហើយយើងធ្វើនឹងអាឡូនេះខាងយុវជនណែបងប្អូនយើងមួយចំនួននឹងរៀនហើយយុវជនយ៉ាងនេះអាឡូជាដំណការខ្ញុំចង់សរសើរតិចដែរលោកថាក់ថាលោកថាក់ថាលោកថាក់រីនអីជាអ្នកកាន់ខាងគ្រីស្ទៀនខ្ញុំសូមសរសើរមែនទេណែខ្ញុំសូមសរសើរមែនទេគាត់ហ៊ានតបាទហើយគាត់ហ៊ានមកហើយគាត់មានទ្រឹស្ដីសំហេតុសំផលកណាត់ពីរដែរពេលធ្វើកណាត់ជាតាមបានតែពេលធ្វើទៅគឺកម្លាំងទៅទៀតទៅអីនឹងកណាត់ពីរដែរប៉ុន្តែគាត់អត់សែទៅគឺទៅធូរមកគាត់ព្រៃអត់បានសែទៅវាវាតាមទៅមកគាត់ហើយដូច្នោះហើយគាត់ទៅជាប់កាន់សំសរសើរណែហើយខំបើគឺ
បើបងប្អូនមិនទាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ